សូមអនុញ្ញាតគោរពជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីក្រោយចេញពីថោនមាសសុខសុភាពលពាកបែបនេះទៅកាន់អ្នកគ្រប់គ្រងជាលើកដំបូងបន្ទាប់ពីប្រកាសដកខ្លួនចេញពីត្រនំថោនប្រមាណជាជាតិមួយខែកន្លងមកនេះមាសសុខសុភាមិនទាន់បានបង្ហាញពីត្រនំថ្មីនៅឡើយទេប៉ុន្តែមុននេះបន្តិចតារាចម្រៀងរូបនេះបានពលពាកក្នុងចិត្តបង្ហាញដល់អ្នកគ្រប់គ្រង តែពេលនេះជាលើកដំបូងសម្រាប់នាងពលពាកបែបនេះទៅកាន់អ្នកគ្រប់គ្រងក្រោយចេញពីថោនជាមួយនឹងការបង្ហាញរូបភាពដែលអ្នកគ្រប់គ្រងគួរឲ្យជាកដោនោះមានសុខសុភាបានបង្ហោះសារថានាងខ្ញុំសូមអរគុណដល់បងប្អូនអ្នកគ្រប់គ្រងទាំងអស់គ្នាដែលបានចុចចាប់ទុកនាងខ្ញុំជានិមិត្តរូបក្នុងចិត្តនិងតែងតែគ្រប់គ្រងនាងខ្ញុំរហូតមកបើទោះបីជាអាយុកាលនាងខ្ញុំ កាន់តែទៅមុខហើយក្តីក៏អ្នកគ្រប់គ្នានៅតែចាត់ទុកនាងខ្ញុំក្នុងចិត្តនិងក្នុងបេះដូងរហូតមកនាងខ្ញុំសប្បាយចិត្តណាស់ដែលអ្នកគ្រប់គ្រងទាំងអស់គ្នាបានគូរូបតុក្កតាដ៏ស្រស់ស្អាតនេះដល់នាងខ្ញុំនិងតែងតែចាត់ទុកខ្ញុំជាមនុស្សម្នាក់នៅក្នុងស្រស់ស្អាតក្នុងចិត្តអ្នកទាំងអស់គ្នាជាចុងក្រោយនាងខ្ញុំសូមអរគុណនិងសូម ឲ្យការគ្រប់គ្រងរបស់អ្នកទាំងអស់គ្នាមានសម្រាប់ខ្ញុំជារៀងរហូតមិនសាបសូន្យរហូតមកដល់ពេលនេះនៅតែមានអ្នកគ្រប់គ្រងជាច្រើនរងចាំហូតមើលថាតើមានសុខសុភានិងហក់ចូលក្នុងផលិតកម្មយកហងមាសឬបន្តធ្វើជាតារាចម្រៀងឯករាជ្យបែបនេះយ៉ាងណានោះស្របពេលការងារសិល្បៈមិនសូវមានញឹកនោះមានសុខសុភាបានបណ្ដាគូស្នេហ៍លោកអិនតារាលោកអិតតារា ទៅដំណើរកំសាន្តនៅតាមតំបន់ព្រៃភ្នំយ៉ាងរីករាយផងដែរចុងក្រោយនេះមានសុខសុភាផ្ដើមបើកចំហពីជីវិតឯកជនក្រោយពួកគេភ្ជាប់ស្នេហ៍ប្រមាណជា13ឆ្នាំមកបាទអស់លោកលោកស្រីនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងនាងមានសុខសុភា